អង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺដែលហៅកាត់ថា AHF បានលើកឡើងនៅក្នុងសិក្ខាសាលាជាមួយអ្នកសារព័ត៌មានស្ដីពីស្ថានភាពនិងការចូលរួមឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដនៅកម្ពុជានៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024នេះថាបច្ចុប្បន្នកម្ពុជាមានអ្នកឆ្លងមេរោគអេដចំនួន 76,000 អ្នកនៅទូទាំងប្រទេសប៉ុន្តែមានអ្នកជំងឺតែ 68,000 អ្នកប៉ុណ្ណោះដែលកំពុងទទួលសេវាព្យាបាលជំងឺនេះសិក្ខាសាលានេះធ្វើឡើងក្នុងគោលបំណងលើកទឹកចិត្តដល់ប្រព័ន្ធផ្សព្វផ្សាយដែលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមបេសកកម្មដើម្បីបញ្ចប់ជំងឺអេដនៅឆ្នាំ2030ជាមួយរាជរដ្ឋាភិបាលសិក្ខាសាលានេះក៏មានការចូលរួមជាអធិបតីភាពឯកឧត្តមទេសរដ្ឋមន្ត្រីអៀងម៉ូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដអ្នកសារព័ត៌មានអង្គការក្រៅរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធផ្សេងៗទៀតថ្លែងនៅក្នុងឱកាសនេះឯកឧត្តមទេសរដ្ឋមន្ត្រីអៀងម៉ូលីមានប្រសាសន៍ថាអ្នកសារព័ត៌មានមានតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមផ្សព្វផ្សាយជំរុញឲ្យមានការយល់ដឹងហានិភ័យនៃមេរោគអេដនិងធ្វើយ៉ាងណាឲ្យអ្នកសង្ស័យមកតេស្តឲ្យបានកាន់តែច្រើនដើម្បីសម្រេចគោលដៅ95ទី1ខណៈឯកឧត្តមថាគោលដៅ95កម្ពុជាសម្រេចបានតែ89 98 98ប៉ុណ្ណោះហើយបើតាមតួលេខចុងក្រោយអ្នកឆ្លងមេរោគអេដថ្មីនៅកម្ពុជាមានចំនួន 1,200 អ្នកក្នុងឆ្នាំ2023ជាមួយគ្នានេះលោកវេជ្ជបណ្ឌិតឈឹមសារ៉ាត់នាយកប្រចាំតំបន់អាស៊ីអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដក៏បានឲ្យដឹងដែរថាប្រទេសកម្ពុជាត្រូវបានទទួលស្គាល់ជាប្រទេសដែលទទួលបានជោគជ័យក្នុងការងារប្រយុទ្ធនឹងជំងឺអេដដែលក្នុងនោះ 90% នៃអ្នកផ្ទុកមេរោគអេដកំពុងទទួលបានការព្យាបាលដោយថ្នាំប្រឆាំងមេរោគអេដថ្មីជាពិសេសក្នុងចំណោមយុវជនវ័យក្មេងនឹងការស្លាប់ដោយសារជំងឺអេដនៅតែជាការព្រួយបារម្ភដែលយើងទាំងអស់គ្នាត្រូវផ្តោតការយកចិត្តទុកដាក់និងចូលរួមប្រយុទ្ធទប់ស្កាត់ឲ្យបានសកម្មបំផុតពីនឹងខ្ញុំអេសាហាសាណាស PNN ភ្នំពេញ